อนจังเมรินที่มุ่ยคือการเกิดในทำจอบคือถ้าคอนยูเออร์สบิ๊กดีไซน์คอนยูเออร์สบิ๊กดีไซน์แบบจริงจริงการเกิดในทำนู้นยังมีมันทำไมครับจริงที่มีนดิจิตอลมุ่ยดอปดอปมุ่ยทำไมครับจริงที่มุ่ยคือการกำหนดขนาดซอมเรนของบอลทันเราอยากอ่านสันติธรรมจำจำยืนยืนยืนเหลือปัจจุบันมวยนะที่ปีการกำหนดโมกัดนั่งปลอดนิ่มใบการกำหนดนิ่มร้องหาทางเอ็ดจอยนิ่งบิ้มการที่บุ้นคือการกำหนดในการดัดตกเลยนิ่มที่พร้อมการกำหนดปลาดอกไม้ดอกบอดจวนที่ผมมวยการกำหนดจุ่มเรื่องสำหรับการเกณฑ์เนี้ยที่บุ้นทีมเปิลการกำหนดตรงตรีบดได้เรนโฟสเมนพาร์ทเทิร์นทีมใบการแกนีกำลังขนงหนึ่งทีมบุ้นการมือรัตพอลเกนนี้มือรัตพอลเกนนี้ดูจีจางแรมมองจางแรมกำลังกระตึงกระสายได้ในหนึ่งไอ้หนึ่งคิดดามจะดามไปนะไอ้ทีดอปคือการมือกระสายได้ที่หนึ่งการนั้นเกนนี้ให้วิจัยได้อย่างยืนนะต่อจังนี่คือจีพลองบาดนะปีจีพลองบาดได้ยืนตระการเกณฑ์นี่ถนนจังถนนในยืนเกณฑ์นี้คือถนนนี่นะคือถนนนี่เมื่อเคยยังนะคือถนนกระดานนี่มาเนี่ยคือมักซ้ายมองดูยืนเกณฑ์นี้จีจะขนาดถนนจวบเหมือนเหมือนถนนมะกองมะกองนี่มาเนี่ยตาอุ่นตาตาอุ่นตาปวดเลยปวดเลืองนั่งบันไดทางมุกัดนี้กลับกระโดดมันหามุกัดอันนี้ตัวที่นี่ได้ปวดเลืองต้องออกนี้ก็ดอกโอเคเลยแอนต้าของเรานี่เริ่มร้องบ้าต้าที่ไหนอันนี้ใช่ไหมอันนี้คือขนมเบย์นะขนมร้องมีอะไรนี่คุณบางอย่างอะไรนี่มีกระสอบดาวนี่อันนี้ขนมเบย์ทำไมกระโดดขนมร้องนี่จังจังยืนเกี่ยนี่ขนมหมักสายนี่นะชูกระดาษขนมร้องหลักบาทขนมร้องดาวน์แกนี่ร้องเนี่ยเดี๋ยวร้องตุ้งบ่าวิโรมันตุกตกกันยืดผมโมมันตุกเมาวันนี้ถ้ามันตุกโรถนนโรนี่เวทโรมันตุกปีพลังเซมายืดผมโมมันตุกอ๋อนั่นเจียกิโลมิตรมาเนี่ยเจียมตุกจำตุกนิดยืดดักแต่เนื้อถนนเองนี่คือเจียพลัง 3D นะเดี๋ยวคนไปยังเกมนี่คือถนนสายแห่งของมีความเงาซอเองปีจังบ่ากลอกนั่งมาทมนะจึงยืนเตยเธอถนนก็ทมได้ตอนนั้นรูปคือจีรูปพิบ 3D นะสไลด์อัตราลดลงน้อยนะตอนที่มวยยังการกับน็อตขนาดซอมเบรตในบอลทางนี่คือทางนำใบพลักโรขนาดซอมเบรตนำใบพลักโรขนาดเป็นจีเอสไอเป็นอะไรเงี้ยเอสไอซิสเต็มยูนิตเงี้ยเอทีเอสไอ SI International System มั้ย International System ตัวปอนอันละจีนะ1จังคือจอ tool จอ preferencing ហើយតោះមកចុចយក unit ហើយចុច metric yes បាទហើយយើងបើកកម្មវិធីរបស់ទាំងអស់នេះណាបើកថ្ងៃតាตอนจังยืนแกะเนี่ยน้ำยืนโยนน่ะนะจังยืนโย RC element design เวียนเมนตรงนี้เต้ยังจะยูมอนะยังจะยูมอยูมอให้ยังโย RC element design RC element design เนี่ยคือน้องวิมินบีมินกับลามินเอไอเนี่ยบ้างนี่นั่งมีครั้งปีมุ่นวิ่งในทางไกลมีบีมีฟุตทิ้งมีคลับในทางไกลนั่งนั่งวิ่งประมงลมทุนนิมวยต่อจากยังจะ RC element design มั้ยตัวปีพอนับบุญนะมันมีอะไรบุญอยู่เมียนได้บุญอยู่เมียนได้ยังบุญ
ទៅមកទៀតយើងចុចយកពីថា new beam ណា new beam ចឹងនេះវាចេញមកយើង minimize វាទៅចេះបាទលឿនណាបាទគឺយកដារីនមិនមកណាថ្មីសាឡាមកណាមិនស្អីអូឈីណោអូឈីណោណាលើចូលចូលម្ដងហ្នឹងចាម្ដងទៀតណាយើងចូល new project យើងយក RC element design RC element design យើងចុចវាមកតើមកវាមាននេះវាមានកណ្ដាលធ្នឹមតសជើងតាងជើងតាងជាប់ជញ្ជាំងហើយនឹង note នេះអត់មានទេអញ្ចឹងយើងយកអីយើងយកនេះ new beam បាទណាយើងកណ្ដាលធ្នឹមកណ្ដាលធ្នឹមថ្មីបាទយើងចុចលើវាមកអានេះបានន័យថាយើងកណ្ដាលហ្នឹងគឺយើងកណ្ដាលយើងដាក់បន្ទប់យើងប្រមូលបន្ទប់ដាក់លើវាទៅផ្ទាល់ដៃបាទណាមានវិធីមួយទៀតកាលណាយើងទៅឡើងជា 3D building ស្រាប់យើងដាក់បន្ទប់លើប្លង់សេដាក់ជញ្ជាំងលើធ្នឹមហើយយើង analyze ប្រូកម្លាំងក្នុងហើយយើងអាចចុចធ្នឹមណាមួយមួយខ្សែណាមួយយកមកកណ្ដាលវាឲ្យតម្លៃមួយម៉ងកម្លាំងកន្តឹងឲ្យយើងស្រាច់តែម្ដងយើងបាច់ហត់ដាក់បន្ទុកឡើងមួយទេវាឲ្យមកខាងក្នុងបងមកហើយផ្សេងបងខាងក្នុងបងទៅមកទៀតហ្នឹងហើយមួយម៉ងខាងក្នុង internal fog នេះគឺមាន wave មាន m អញ្ចឹងថាវាខាងក្រៅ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 បាទចុះខាងក្នុងវាខាងក្នុងកណ្ដាលដាក់ដៃទៅបើនិយាយថាកាលណាវាដាក់ដៃវាហ្នឹងផ្លាស់ទៅខាងក្នុងវាទប់ទុនខាងក្រៅបានណាត្រូវបានន័យថាយើងមិនបាច់ហត់ដាក់កម្លាំងបានន័យថាមិនបាច់ឲ្យវា analysis រកកម្លាំងមុំកម្លាំងកាត់តឹងមុំបងខាងក្រៅដែលមានអំពើលើធំនឹងទេបានន័យថាយើងលីងទៅវានាំទៅអូតូតែម្ដងណាជាងដល់ពេលយើងកណ្ដាលអញ្ចេះតោះយើងប្រមូលដៃបាទណាតោះយើងរៀបប្រមូលដៃជាងដំណាក់ការប្រមូលដំណាក់ការដំបូងគឺយើងរៀបប្រមូលដៃយ៉ាងដើម្បីចេះណាបាទយើងបានមកដល់ជំនួយនឹងបងប្អូនណាបាទណាបាទបាទបើអត់ចេញផងចា៎ស៊ីប៉ុណ្ណឹងអត់បានអត់ដល់មួយគឺនិយាយគ្នាណាតែញ៉ាំដែរបានប្រើ2016ប្រើ2014បាទចាញ៉ាំអានោះមិនខ្លួនមែនបងប្អូនចាញ់ខ្ញុំប្រើតែ2010 2014មកស្លោះហ្នឹងខ្ញុំមិនដែរប្រើដែរវាមិនដឹងខុសគ្នាអីខ្លះតោះអញ្ចឹងបងប្អូនទាំងអស់គ្នាណាអញ្ចឹងបាទពួកយើងរៀនបេតុងរៀនកូដអីគេ SCI ណាត្រូវគ្នាអញ្ចឹងតោះអញ្ចឹងយើងកំណត់កូដណាយើងចូល tool ចូល preference អញ្ចឹងយើងចុចយកពាក្យ unit and format នេះមានច្រើនណាអញ្ចឹងយើងចុចយកពាក្យ unit and format ណាហើយយើងចុចយកពាក្យ metric metric មកវាសួរយើងយ៉ាស់មិនយ៉ាស់ឈឺនេះអត់មានណាអានេះហ៎នេះយើងអត់ទេនេះឈ្មោះគេណាមកគេរៀបចំយើងដាក់តាមក្រោយណាអញ្ចឹងយើងចុចពាក្យ metric ហើយយើងចុចចែកមិញបាទណាបើថា do you want to change all unit to metric unit បើចង់បដូរខ្នាតទាំងអស់ហ្នឹងទៅជាខ្នាត metric អត់បាទគេថាដូរពីខ្នាត SI KSI PSI ខ្នាត in ខ្នាត fit ទៅជាខ្នាត kilonewton kilogram ម៉ែត្រអញ្ចឹងបាទណាជួយអត់មានទេចាអញ្ចឹងយើងចុចចែកយើងចុចយក unit ឯ format ណាអត់មានអត់មានយើងចុចចូលបង3បង្កើសំរិយយើងចុចយក material យក modification យក modification basic ណាទៅ basic basic មាន
អាហ្នឹងយកមកកណាយើងកំណត់ហើយយើងចុចមករើសវាទៀតបាទណាកណាយើងកំណត់ហើយវាមាននៅក្នុងនេះយើងអាចចុចយកបានបាទអញ្ចឹងយើងចុច modification ណាដើម្បីបង្កើតសម្ភារៈអញ្ចឹងសម្ភារៈយើងជាសម្ភារៈបេតុងអញ្ចឹងយើងចុចយកពាក្យ concrete នេះហើយយើងបញ្ចូលតាមនេះមកបញ្ចូលតាមខ្ញុំទៅណាបាទនេះបញ្ចូលតាមនឹងក៏អស់មកបាទតោះអញ្ចឹងឲ្យខ្ញុំបញ្យល់មួយមួយណាអញ្ចឹង elasticity ណាមកនេះគឺ elasticity គឺបានថាលក្ខណៈ elastic របស់បេតុងណាអញ្ចឹងវាមានយ៉ាងមួយរលើសគឺ modulus elastic modulus ខ្មែងហ្នឹងនេះខ្មែងឬក៏ modulus elastic ណាអញ្ចឹង modulus elastic យើងមានរមុនកណីយើងដឹងហ៎ elasticបានតាមនៅ elasticបោះបេតុង KSF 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 មានជា kit លើ chip fit ណា kit ទេវិញណាបើ kit លើឲ្យ fit kit មកថា kit chip fitShoot big fit Shoot នឹងគីបឯង Square Gray អញ្ចឹងហ្នឹងហើយអញ្ចឹងរូបមុនវា KSI គឺអីគឺ Kit per Square Inch ហើយរូបមុនវាគឺអញ្ចឹងបាទរូបមុនគោវាអញ្ចឹងតែនៅក្នុងសភៅ SI ក៏គេអាចយករូបមុនសន្មត់សន្មត់សម្រាប់បេតុងធម្មតាគេអាចយក4700400ឬក្រេនអាចពិសេសតែម្ដងបាទតែនេះខ្ញុំយកប៉ុន្មានអញ្ចឹងមានគ្រូខ្លះគាត់យក4800ណា4800អញ្ចឹងបើយើងគិតនេះតាមមូលនេះទៅវាមិនមែន4700ក៏មិនមែន4800ដែរលើសនឹងបាទវាសាក់វាសាក់ចិត្តវាលើសនឹងបាទណាអញ្ចឹង SI គេឲ្យយកប៉ុណ្ណេះតែលោកគ្រូចាស់ចាស់គាត់អាចឲ្យយកប៉ុណ្ណេះបានបាទធំជាងមុនតិចណា4800អញ្ចឹងមួយណាក៏បានដែរអានេះក៏បាននេះក៏បាននេះក៏បានតែយើងអាចប្រើនេះទូទៅរូបភាពបានប្រើនេះក៏បាននេះក៏បានដែរអញ្ចឹងតម្លៃ24000នេះគឺខ្ញុំគណនាតាមនេះណាគណនាតាមនេះអានេះ mega pascal គ្នានេះដែរ mega pascal ដែរណាអញ្ចឹងខ្ញុំអាច double click ក្នុងនេះបានណា double click ក្នុងនេះទៅវាចេញកាសចូលមួយណាចឹងជាងអាចយក4800គុណនឹងបានឬក្រេនៃ25បានវិសាយើងកំណត់យក IP ផ្សេងយើង25អញ្ចឹងឬក្រេ25 5ណាហើយ smart គឺប៉ុណ្ណឹងបានហើយយើងចុច OK ទៅវាបញ្ជូនតម្លៃនោះក្នុងប្រអប់នេះឯងមកក្នុងប្រអប់នេះណាយើងចុច OK ទៀតហើយខ្វាយវិញទៅតម្លៃនឹងព្រឹកមកចូលក្នុងប្រអប់នេះឯងចឹងវាមានកាសចូលឲ្យមួយណាហើយឥឡូវគឺ model elastic មានប៉ុណ្ណឹងតោះមកទៀតគឺ poison ratio ណា poison ratio គឺជាអីគេ positive poison ឬគេហៅថាមេគុណមេគុណ poison ណាអញ្ចឹងមានរូបមុនវាណាមកទេមេគុណ poison យើងឡើងដោយ
មួយហ្នឹងមួយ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 ណាមានមានតែនេះណាទៅទៀតអានេះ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 ណាអាប់ស្លោអាប់ស្លោវិញណាតោះហៅហៅពីក្នុងនេះគេដាក់អីគេដាក់វេអីគេដាក់វេណាជឹងវេវាចូលនុយណាតោះអញ្ចឹងសម្រាប់បេតុងគឺសូន2នេះបានណាសម្រាប់បេតុងសូន2សម្រាប់ដែកសូន3ណាគឺមេកូនវាយ៉ាងតែម្ដងហើយរូបមុនវាមុនកូវាគឺស្មើអីគឺស្មើនឹង transversal strain ឬឲ្យ longitudinal strain ណាអីហៅថាបំដែងម្រួលវិញបំផាត់បំដែងម្រួលឬក៏កំហុសទ្រង់ទ្រាយតាមទៅតឹងតាមទៅតឹងនេះមកកាត់អានេះថាកំហុសទ្រង់ទ្រាយតាមបណ្ដោយមកកាត់បាទយើងយល់ទេចំណងយើងដឹកមេដឹកប្រេងស្វសុំស្ដែងអានេះសោហើយយើងពិសោកណ្ណាទីហោណាយើងមានសម្ភារៈអញ្ចឹងយើងបិទតង់អញ្ចឹងណាយើងដាក់បន្ទុកវាយើងទាញវាណាកណ្ណាយើងទាញនេះវាមនុស្សណាហើយឡាជាយមានអាស្តាឆានមានសន្តិណៃអត់មានមានតិចមកនេះសារមិនដាក់ដែរមានតែទៅតាមណាទៅណាអញ្ចឹងវាមាននេះអានេះគឺអីគឺជា longitudinal strain នឹងបានមិនថា LI ទេណាអានេះគឺជាអី transversal strain បាទកាលណាធាតុដើមវាគឺអញ្ចេះបាទធាតុដើមវាគឺប៉ុណ្ណេះធាតុដើមវាប៉ុណ្ណេះកាលណាយើងទាញវាទៅវាលូតបាទបើថាវាលូតតែមកកាត់វារួមត្រូវទេវាលូតវិញមិនតែមកកាត់វារួមអញ្ចឹងវាមានបំរែគាត់ថាកំពុងជុំគ្រៀងរំដែលមូលរៀងធៀបនឹងតាមបណ្ដោយហើយនឹងតាមទឹកបាទនឹងវាអញ្ចឹងហើយរមូលវាគឺស្មើនឹងអាទៅតឹងចែកដល់កំពុងជុំគ្រៀងឬក៏សាច់លូតតាមទៅតឹងចែកឲ្យសាច់លូតតាមដែរជឹងយើងអាចមើលមើលតិចទៅនេះបានរូបវាអញ្ចឹងណារូបវាពីអញ្ចឹងដូចខ្ញុំគូមកអញ្ចឹងនេះគឺ strain តាមតឹងចែកឲ្យ strain តាមបណ្ដោយ tensor axial វាប្រាប់ពី axial តោះនឹងយើងខនដល់ដឹងថារូបមុនវាគោគោយើងទៅបានហើយហើយដល់ពេលសម្ភារៈសម្រាប់សម្ភារៈយើងអាច scroll ចុះមកក្រោមយើងអាចមានណាប្រាប់ពីសម្ភារៈនេះវាមានសម្ភារៈច្រើនណាវាមានជ័រមានមាសមានដីស្អាតទឹកមានអីចឹងណាព្រោះយើងគឺបេតុងណាបេតុងបេតុងគឺ 0.2 ដែកស្ទីលយើងអាចយក 0.27 ទៅ 0.3 ណាមិនថាយើងអាចយក 0.3 តែម្ដងទៅជាសំប្រាក់ផ្សេងផ្សេងគឺមាននៅក្នុងនេះណាអានេះគឺជាមេគុណរបស់វាតែម្ដងយើងអត់គណនាបានទេណាតើពិសោធន៍ហ្នឹងណាអញ្ចឹងខ្ញុំបិទវាវិញណាតើមកទៀតនេះសៀមរលឹះមិនលុបណាកន្លងណានៅណាខ្លះគេយកតូចពេក
តោះអញ្ចឹងយើងចូលស៊ីមួយនឹងរៀបកាត់ហ្នឹងបែរស៊ីមួយនឹងគឺរៀបកាត់តាដល់ជ័យវាស្មានរបស់ហ្នឹងយើងដឹងហ៎រៀបកាត់ហ្នឹងទៀតតន់មកហើយទៀតតន់យូរចានអឺសេលើឲ្យ2កតាមានគុណផលចំពោះ1បាក់មួយឌីសិនចង់ផ្លេចដែរយើងមើលនៅលើរូបមន្តនេះណាអានឹងវាមានរូបមន្តច្រើនសម្រាប់កញ្ញាណាវាមានតកតងនេះណាគឺម៉ូដែលកាត់នេះ Z ណាអញ្ចឹងវាអាចរកបានតាមរូបមន្តបានច្រើនវាមិនមែនតែរូបមន្តទេនេះគឺរូបមន្តមួយដែលយើងអាចរកបាននេះណានេះរូបមន្តដែលខ្ញុំមិនសេះលើក្តារខៀនបាទនេះអញ្ចឹងវាតកតងនឹងមេបានថាប៉ារ៉ាម៉ែត្រ2បានថាអឺមូដែលអេឡាស្ទិកវាយ៉ាងមិនរលើសហ្នឹងហើយនឹងមេគុណពណ៌ចុងបានថាយើងដឹង2ហ្នឹងយើងអាចរកសេះបានហើយមូដែលកាត់បានហើយតែបើយើងអត់ដឹងទេយើងដឹងអាមេគុណផ្សេងផ្សេងយើងអាចប្រើរូបមន្តនេះបានណាដូចគ្នាទេបាទនេះរូបមន្តអស់នេះគឺមេប៉ារ៉ាម៉ែត្រអស់នេះគឺសិតតែបានពីការពិសោធន៍ហ្នឹងណាបាទនេះអញ្ចឹងយើងប្រើរូបមន្តនេះដើម្បីកែនាងមេគុណសេះហ្នឹងZ នឹងម៉ូឌីលកាត់នឹងទីសារយើងដឹងប៉ារ៉ាម៉ែត្រ2គឺអឺម៉ូឌីលអេឡាស្ទិកនឹងមានគុណពណ៌ចុងផ្សេងផ្សេងយើងអត់ដឹងទេអញ្ចឹងវាមានរូបមន្តច្រើនគណនីនេះណាតោះអញ្ចឹងប៉ុណ្ណេះអញ្ចឹងវាស្មើប៉ុន្មានតោះវាស្មើនឹង2403ដងនឹងរៀងពណ៌ចែកឲ្យ2ទៅតាមតុងចុច2ហូប1ណាអញ្ចឹងស្មើប៉ុន្មានស្មើ18អញ្ចឹងខ្ញុំចុចលើនេះណាយក2ចេះសិនណាលុបចោលសិនខ្ញុំយកឲ្យ2គុណឲ្យ 1.2 ត្រូវទេ2គុណឲ្យ 1.2 ស្មើ 2.4 ទៅមកខ្ញុំយក 24,000 ចាយឲ្យ 2.4 ណានឹងវាមានរបៀបចុចវាវាអត់អាចចុចម្ដងបានមកហើយទេវាចុចបានមួយមួយណាបានណាដល់នេះយើងចុចអក្រោមហើយបានយើងយកនេះមកចែកនេះបាទនេះអញ្ចឹងប្រហែល10,000នេះណា10,000នេះកាប់ស្កាគួរយ៉ាងមកចុចយ៉ាងមករបស់ខ្ញុំមកអាចស្កាមកនេះខ្ញុំយក4,300គុណ5មិញគុណ5ឬករេនេះ25មិន5ណាតោះអញ្ចឹងបិទវាវិញទៅតោះអញ្ចឹងស៊ីមរលឹះប៉ុណ្ណឹងណាតោះមកទៀតគឺ force density មានជា unit weight ជាទម្ងន់មានដល់បេតុងអញ្ចឹងយើងអាចយក25មីក្រូគីឡូញូតុនក្នុង1ម៉ែត្រគីបទៅជាបេតុងអាមេណាជាបេតុងអាមេយក25ក្បាល24ក្បាលដែរអញ្ចឹងយើងដាក់ធ្ងន់នេះទៅ25ជាទម្ងន់មកបេតុងក្នុង1ម៉ែត្រគីបណាតោះមកទៀត thermal expansion coefficient គឺជាមេគុណដូចរូមៀតដោយសារកម្ដៅអញ្ចឹងសម្រាប់ដែកសម្រាប់បេតុងគឺស្មើនេះ 0.0001 ហ្នឹងឯងបាទនេះក្នុង1អង្សាសេនេះគឺហៅថាមេគុណ alpha ហ្នឹងណាមេគុណហ្នឹងគឺហៅមេគុណ alpha ស្មើនឹង10អាហ្នឹងមកយើងសេះសុយគុណ10ក្នុង15ហ៎5ទៅទៀត10សេគុណ15ក្នុង1អង្សាសេអញ្ចឹងយើងទីហោថាគីយើងវាវែងយើងដែលលើគ្រូយើងនិយាយគីយើងវាវែងអញ្ចឹងវាត្រូវការបដាច់គីធ្វើដំណរដើម្បីការពារអារិទ្ធរូមមានឯសារកម្ដៅហ្នឹងកាលណាវាវែងកាលណាយើងអត់កាត់វាធ្វើដំណរទេវាឲ្យវាតឹងទៅប្រេះបាទអញ្ចឹងពីអត់គ្នានេះចាប់ពី30ម៉ែត្រ30ម៉ែត្រទៅ60ម៉ែត្រវាអាចជុំដំណរបានមួយបាទអាចធ្វើដំណរបានយើងចាប់ពី30ដល់ពី30ដល់30ម៉ែត្រយើងត្រូវធ្វើដំណរមួយបាទពេលដំណរហ្នឹងយើងទុកទៅគេអាចយក25មីលីម៉ែត្រយើងទុកទៅចន្លោះដំណរហ្នឹងគឺ25មីលីម៉ែត្របាទប្រហែលបានផ្ដាច់ពីកសមួយស្មើនឹងចេះណាអីអានេះកសផ្សេងទៅផ្សេងទៅអា
ឆ្លោះនេះគឺ25មីលម៉ែត្របាទបាទវាផ្លាច់ចំណោះគេហ្នឹងអាហ្នឹងក៏វាមានរូបមន្តវិកញ្ញាដែរបាទគេអាហ្នឹងគេហៅថា data L ឈ្មោះវាដូច data L ជាង data L គេកញ្ញាតាមរូបមន្តណា data L គេកញ្ញាតាមរូបមន្តយក L គូណោយ alpha គូណោយ data T L ហ្នឹងគេជាប្រវាយរបស់អង្គាបាទនិយាយចង់ផ្ដាច់ប្រវាយបានយើងគុណនឹងវាយមកយកវាយហ្នឹងតានេះមកហើយ alpha ហ្នឹងអីគេ alpha ហ្នឹងនេះមកអានេះគឺជាប្រវាយអង្គាអានេះគឺជាមេគុណរីវូមេតសម្ភារៈរបស់សម្ភារៈរបស់គីបេតុងតាបេតុងមកនេះសម្រាប់បេតុងណាហើយនេះគឺបំរែមួយស្ថានភាពបានន័យថាអាគុំបំផុតនឹងអាទីបំផុតណាបាទទេមួយដល់ AP ហ្នឹងគឺអាស្ថានភាពគុំបំផុតដកឲ្យអាត្រជាក់បំផុតក្តៅបំផុតដកត្រជាក់បំផុតមកវាប្រែប្រួលបាទនេះចឹងបើវាអត់ប្រែប្រួលផងចឹងយើងមិនបាច់ចាំធ្វើនឹងទេបាទគុណទៅសូនបាទតោះមកទៀត damping region គឺជាភាគរយសំណាបរបស់បេតុងក្នុងបេតុងណាគេយក 0.15 ចឹងយើងមិនបាច់កែទេគឺចឹងនេះ damping region ភាគរយសំណាបរបស់បេតុងបេតុងវាមានសំណាក្នុងខ្លួនវាបាទនេះវាមិនអាចស្រួលទេតោះមកទៀត resistance ណា resistance នេះ resistanceបានជាភាពធន់របស់បេតុងវានិយាយពីភាពធន់របស់បេតុងអញ្ចឹងយើងយក25មេហ្គាប៉ាស្កលណាហើយជាស៊ីលីនដឺវាសម្រាប់គំរូថា sample គឺសម្រាប់គំរូវាមាន2ប្រភេទវាមានស៊ីលីនដឺហើយនិង cubic ball ណា cubic ball ណាវាជាស៊ីលីនដឺស៊ីឡាំងហើយនិង cube បាទណាស៊ីឡាំងហើយនិង cube អញ្ចឹង resistance បេតុងស៊ីឡាំងហើយនិង cube ផងគ្នាមិនយើងដឹងហ្នឹងហើយត្រូវបានន័យថា resistance ស៊ីឡាំងស្មើនឹង 0.85 resistance គូបាទចេះហើយចឹងអាពីរហ្នឹងមួយណាធំជាងគូធំអានេះធំជាងគូយកទៅដល់ដល់ហើយមួយដាក់សុំជិះក្រោមមានដល់មួយស្លាំងហ្នឹងអានេះធំជាងត្រូវហ្នឹងសានេះអានេះមួយស្មើនឹងតែ 0.85 បាទហើយ15ហ្នឹងអញ្ចឹងទីថាយើងគណនាអាគីយើងយក25មេហ្គាប៉ាស្កាល់ស៊ីលីងស៊ីឡាំងបាទអញ្ចឹងយើងគណនាអាគីយើងត្រូវកំណត់ឲ្យច្បាស់បាទថាយើងគណនាយករេស្តង់បេតុងរបស់ធ្នឹមរបស់សរបស់ស្លេបរបស់ជន្ទាំងហ្នឹងមានមេហ្គាប៉ាស្កាល់ហើយរេសេមផលវិញជាអីបាទទីហោតាញុំធ្វើ sample 25មេហ្គាប៉ាស្កាល់ស៊ីឡាំងតែក្រុមហ៊ុននោះគេធ្វើបេតុងគេត្រូវគិតជាភាពបាទណាអញ្ចឹងយើងកំបងបេតុងប៉ុន្មានមេហ្គាប៉ាស្កាល់បាទទីហោតាញុំគេអានេះឥឡូវតែថាញុំត្រូវការចាក់បេតុងប្លង់សេបាទបេតុងប្លង់សេហើយនឹងធ្នឹមហើយការគេនេះរបស់ញុំគឺញុំប្រើបេតុង25មេហ្គាប៉ាស្កាល់បាទណាហើយជា sample ជាស៊ីឡាំងប៉ុន្តែក្រុមហ៊ុនបេតុងជាក្រុមហ៊ុនជីបម៉ងបាទណាគេគណនាបេតុងគេគិតជា sample គេគិតជាគីបនឹងគីបមិនតាយើងខ្លួនយើងនេះ design នេះយើងត្រូវកំងបេតុងប៉ុន្មានមេហ្គាប៉ាស្កាល់ទៅក្រុមហ៊ុនគេយល់ពីខ្ញុំនិយាយហ្នឹងហើយអាចថា30មេហ្គាប៉ាស្កាល់យើងអាចកំង30មេហ្គាប៉ាស្កាល់ជាគីបបាទណាអញ្ចឹងមានតម្លៃដូចគ្នាបាទណាយើងមិនអាចវង25លេង25វាធ្វើគីបមកធ្លាក់ឯងបាទធ្លាក់ឯងផ្លែ string ណា ផ្លែ string មានបញ្ហាច្រើន អញ្ចឹងអស់ណាយល់ហ៎មានប៉ុណ្ណឹងណាហើយនេះគឺជា description ហ្នឹងគឺជាការបង្ហាញរបស់វាទេបាទណាជាការបង្ហាញទេដើម្បីកំណត់ចំណាំងាយស្រួលទេណាអញ្ចឹងយើងបញ្ចូលយើងឲ្យអស់យើងចុចពាក្យ add សំទៅមុនណាពេញណាស់ហ្នឹងអូខេអីតាអញ្ចឹងយើងចុចយើងហើយយើងចុច add ដែរយើងចុច add ណាយើងចុច add ហើយយើងអូខេទៅតើមកនៅក្នុងនេះវាមាន basic set នេះការជំរើសមូលដ្ឋានណាកំណត់ជំរើសកំណត់ជំរើសដំបូងអញ្ចឹងវាមានដែរវាមានបេតុងមានអាលុយមីញ៉ូមមានឈើអញ្ចឹងយើងរបស់យើងជាបេតុងអញ្ចឹងយើងចុចលើនេះមកបេតុងបាទណាយើងរើសយក Con 25 MPa
យើងយកខន25មេហ្គាបាស្កលមើលឃើញតែញ៉ាំឆាតែខន235អានេះយើងអត់បាច់រើសទេវាសាជាអត់ទាន់បកើតបាទនេះចាំចាំនឹងឲ្យយើងរើសតែបេតុងមួយបាទហើយអាផ្សេងយើងមិនរើសណាតែមិនរើសតែមិនរើសទេព្រោះយើងអត់ទាន់បកើតយើងអត់មានទេបាច់រើសទេវាអីអីទៅបាទវាស្អីវាស្អីទៅយើងអត់ទាន់បកើតយើងអត់មានទេកាលណាយើងរៀនដែកយើងបកើតរៀនកាត់ដំណងទៀតណាយើងដាក់ឈ្មោះស៊ីមិនថាមែនទេយើងចុចយើងចុចយ៉ាងទៅយើងចុចមើលវាមានខំនេះខំស៊ីគ្នាស៊ីមានខំតែណាយើងដាក់ស៊ីទេអត់ទេដាក់ខ្លួនឯងតែដាក់ស៊ីវាចេញស៊ីដាក់ខំចេញខំណាថតអញ្ចឹងយើងចូលយើងចាប់ចំណុចទី2យើងចូលចំណុចទី3បាទនេះគឺការកំណត់កូដសម្រាប់គណនាយើងកូដហ្នឹងគឺកូដបេតុងណាអញ្ចឹងយើងចូលអីតោះយើងចូលក្នុង program នេះម្ដងទៅយើងចូលនេះណាយើងចូលយក design អានេះយើងរើសហើយណាហើយណាអញ្ចឹងយើងចុចយក design code យើងយក RC structure យើងយក ACI 308.08 metric នេះមានត្រឹម08ណាអត់តមាន011ទេយើងមានទេបើយើងអត់មានលើនេះទេយើងចុចលើណាតោះបើយើងអត់មានឡានេះទេយើងត្រូវមើលនេះណា RC structure អញ្ចឹងយើងចុចយក more code more code ឡានេះមកតោះមកយើងរើសយកឡានេះយើងយក RC ហើយតោះមកយើងនេះយើងមើលនេះនេះ ACI 308.08 metric យើងចុចបោះវាមកបាទបើយើងអត់មានណាយើងចុចបោះវាមកតោះមកយើង OK ទៅនៅក្នុងនេះវាមានឲ្យយើងរើសហើយបាទចាំផ្សេងផ្សេងទៀតដូចគ្នាយ៉ាងដែរមានsteel មាន timber មាន geotechnical អញ្ចឹងគឺអាចធ្វើដោយមីងបានណាបើវាអត់មានបានណាប៉ុន្តែនៅឡើយនេះគឺយើងរើសតែ RC structure មួយបានណាគឺសម្រាប់គ្រឿងបេតុងអាមេគឺយើងរើសតែនេះមួយទេមាន313អត់មាន metric ទេអត់មាន metric ធ្វើដូចខ្ញុំមិញអញ្ចឹងចុចយក more code យក RC សម្រាប់បេតុងយក08 metric នេះហើយចុចសញ្ញានេះមកបោះវាទៅខាងស្ដាំហើយ okay នៅក្នុងនេះវាមានឲ្យយើងរើសឲ្យបានណាតោះអញ្ចឹងការកំណត់ខ្នាតសម្ភារៈនិងកូដមានប៉ុណ្ណឹងបាទការកំណត់ខ្នាតសម្ភារៈនិងកូដមានប៉ុណ្ណឹងអញ្ចឹងយើងបន្តមកយើងវាយឈ្មោះនៅនេះរបស់យើង default បាទណាបើយើងឈ្មោះ default បាទណាត្រូវទេអញ្ចឹងយើងវាយមកយើងវាយ ACI 308M 08 metric ទៅបាយនេះតា ACI 308M ត្រេមក08 metric ចឹងយើងវាយចឹងហើយយើងចុចយកពាក្យនេះណា save current parameter as default មកណា save អាឈ្មោះហ្នឹងជា default មកបាទពីលើក្រោយយើងចង់បង្កើតនៅ file ផ្សេងយើងចុចចូលនេះមកឬយកវាទៅស្អីស្អីគឺទៅតាមឲ្យយើងកំណត់មុននឹងបាទជាងយើងចុច save current parameter as default ហើយ okay ណាយ៉ាស់ទៅហើយ okay